អគ្គរដ្ឋទូតកម្ពុជាប្រចាំនៅប្រទេសថៃនិងក្រុមការងារស្ថានទូតចុះជួយពលករកំពុងជួបការលំបាកដោយសារកូវីដ19 ឯកតូនកម្ពុជាប្រចាំប្រទេសថៃនៅក្រមស្ថានទូតបានសួរសុខទុក្ខនិងយកអំណោយរួមមានអង្គអត្រីខោបម្លែស្រស់ sạch ស្រស់និងគ្រឿងឧបភោគបរិភោគផ្សេងៗចោះចាយដល់បងប្អូនពលករខ្មែរចំនួន80គ្រួសារដែលជួបការលំបាកខ្លាំងដោយសារការរីករាលដាលនៃជំងឺកូវីដ19នៅក្នុងឃុំនៅឃុំថាងខ្វៀនស្រុកខ្លែងខេត្តរះយងដោយមានការអញ្ជើញចូលរួមពីឯកឧត្តមអភិបាលខេត្តរះយងមន្ត្រីការងារមន្ត្រីអន្តោប្រវេសន៍មន្ត្រីអន្តោប្រវេសន៍ លោកអភិបាលស្រុកក្រមព្រឹក្សាស្រុកក្រមព្រឹក្សាខុំនិងអាជ្ញាធរពាក់ព័ន្ធកាលពីថ្ងៃទី6ខែកញ្ញាឆ្នាំ2021ក្នុងឱកាសនោះឯកអគ្គរដ្ឋទូតបានជួបការប្រជុំការងារជាមួយឯកឧត្តមអភិបាលខេត្តនិងបានថ្លែងអំណរគុណនិងស្នើឲ្យឯកឧត្តមអភិបាលខេត្តនិងអាជ្ញាធរពាក់ព័ន្ធបន្តជួយមើលថែនិងធ្វើតេស្តព្យាបាលនិងចាក់វ៉ាក់សាំងដល់បងប្អូនប្រជាពលរដ្ឋខ្មែរឲ្យបានតរពេលវេលាជាការឆ្លើយតបឯកឧត្តមអភិបាលខេត្តមានប្រសាសន៍ថាពលរដ្ឋខ្មែរដែល កំពង់រោសនៅនឹងធ្វើការចរើនមឺនអ្នកឯកឧត្តមអភិបាលខេត្តបានជំរាបបន្ទាយអំពីវិធានការក្នុងការទប់ស្កាត់ជំងឺកូវីដ19របស់ខេត្តរះយងថាប្រសិនបើមានពលករកម្ពុជាកំពុងបម្រើការងារឆ្លងជំងឺកូវីដ19ក្នុងរោងចក្រក្នុងសហគ្រាសត្រូវទទួលការព្យាបាលត្រឹមត្រូវចំពោះគណនិតប្តួយប្រាំថ្មី bubble and sea procedure បើអ្នកវិជ្ជមានកូវីដ19យកទៅរក្សាព្យាបាលនៅក្នុងរោងចក្រតែម្ដងដល់ពេលជាសះស្បើយត្រូវលប់ទៅធ្វើការដូចដើម នឹងទទួលការចាត់វ៉ាសាំងចំណែកអ្នកអវិជំនាញធ្វើការធម្មតាសូមកុំភ័យខ្លាចកំរត់កិច្ចធួនគណិតផ្ដួយផ្ដាមនេះបានទទួលការគ្រប់គ្រងពីម្ចាស់រោងចក្រសហគ្រាសយ៉ាងពេញទំហឹងនាងខ្ញុំពលលក្ខកម្ពុជាសន្តិភាពនំមជូរលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing Cambodia សំភ័អសុខភាពឧត្តមភាព IMF3 មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ ទទួលភ្ញៀវបោនីសរមស្បែកសុស្អាតក្លិនក្រអូបនិងជឿជាទឹកផ្លែឈើសុខភាពហោឈីជួយមើលថែសុខភាពលោកអ្នក